ប្រិយមិត្តអ្នកស្ដាប់ជាទីរាប់អាននិងអ្នករលឹកខ្ញុំម៉ៃច័ន្ទសំណុំសប្តាហ៍រស់នៅក្រុងភីឡាដែលហ្វៀរដ្ឋប៉ិនស៊ីវ៉ានីយ៉ាសហរដ្ឋអាមេរិកខ្ញុំមានកិត្តិយសនឹងអានជូនអត្ថបទមួយទៀតស្ដីអំពីវិធីលំហែកាយចិត្តរបស់មនុស្សទំនើប Method How to Relax Mind and Body for Modern Man វិធីនេះខ្ញុំបានដកស្រង់បកប្រែនិងកែសម្រួលឲ្យងាយយល់ងាយស្ដាប់សម្រាប់ជនរួមជាតិខ្មែរយើងទូទៅខ្ញុំដកស្រង់អត្ថបទពីវិជាស្ថានអន្តរជាតិ Osho International Meditation អត្ថបទនេះមានបែងចែកជា4ភាគខ្លីៗភាគទី1ខ្ញុំនឹងជម្រាបជូនអំពីមូលដ្ឋានទស្សន័យភាគទី2វិធីប្រើដង្ហើមចេញចូលនិងគប់សំនិងសតិដឹងភាគទី3ខ្ញុំនឹងជម្រាបជូនអំពីវិធីប្រើដង្ហើមសម្រាប់រំលាយចិត្តបបោច្រាស់ច្រាលភាគទី4វិធីទម្លាក់សតិពីខួរក្បាលចុះមកដងខ្លួនឬការបើកសតិទូលាយសូមរីករាយសម្ដាប់ដូចតទៅភាគ1មូលដ្ឋានទ្រឹស្ដីមកដល់សតវត្សទី21នេះមនុស្សជាតិបានឃើញនិងទទួលអំណោយផលពីការអភិវឌ្ឍលោកសម្ភារៈដ៏អស្ចារ្យមើលចុះនៅជុំវិញខ្លួនយើងមនុស្សមានទូរស័ព្ទដៃប្រើស្ទើរគ្រប់គ្នាក្នុងនោះមានទាំងសំឡេងមានទាំងរូបមនុស្សពីរនាក់នៅទ្វីបផ្សេងគ្នាម្នាក់នៅសហរដ្ឋអាមេរិកម្នាក់នៅស្រុកខ្មែរគេនិយាយគ្នាដូចនៅក្នុងផ្ទះតែមួយដូច្នោះឯងប្រតិការទាំងឡាយដែលកើតមាននៅទីណាមួយក៏ដោយទោះឆ្ងាយដាច់ស្រយាលយ៉ាងណាក៏ដោយកើតឡើងភ្លាមតែ1ម៉ោងឬ2ម៉ោងប៉ុណ្ណោះដំណឹងត្រូវផ្សព្វផ្សាយទូទាំងសកលលោកយ៉ាងឆាប់រហ័សបច្ចកាបែបនេះពុំធ្លាប់មាននៅក្នុង50ឬ60ឆ្នាំមុនឡើយការអភិវឌ្ឍបច្ចេកទេសវិទ្យាសាស្ត្រផុសឡើងគ្រប់វិស័យកម្មនិគមសុខាភិបាលអប់រំសំណង់ទស្សនវិជ្ជាសាសនាឡាក់ប៉ុន្តែទោះបីលោកសម្ភារៈរីកលូតលាស់ខ្ពង់ខ្ពស់យ៉ាងណាក៏ដោយមនុស្សជាតិនៅតែប្រឈមមុខនឹងបញ្ហានានាដូចជាគ្រោះធម្មជាតិជំងឺរាតត្បាតការជួញដូរមនុស្សដោយសត្វដោយធាតុសង្គ្រាមបញ្ហាបរិស្ថានកម្ដៅផែនដីកើនឡើងបញ្ហាសង្គមជីវភាពក្រីក្រការកេងប្រវ័ញ្ចធ្វើទុកបុកម្នេញកាប់សម្លាប់គ្នាការគ្មានការងារធ្វើលាក់នឹងលាក់ពិសេសនឹងពិសេសបំផុតទុកសោកញាំញីផ្លូវចិត្តកើតមានលើជនគ្រប់រូបពំរើសមុខឡើយទាំងអ្នកមានទាំងអ្នកក្រមនុស្សសាមញ្ញបញ្ញវន្តមេផ្ទះអ្នករដ្ឋការអ្នកសុំទានស្ដេចនាយករដ្ឋមន្ត្រីគ្រប់គ្នាសុទ្ធតែកើតទុក្ខក្នុងចិត្តជានិច្ចសាសនានានាក្នុងលោកដូចជាគ្រិស្តសាសនា
អ៊ីស្លាមសាសនាព្រហ្មញ្ញសាសនាព្រះពុទ្ធសាសនាសាសនាសិនតូលក្ខណៈបានព្រៀនប្រដៅពន្យល់ណែនាំដើម្បីជួយរំដោះចិត្តមនុស្សពីទុក្ខសោកខាងផ្លូវចិត្តនានាដូចជាទុក្ខក្រៀមក្រំព្រួយបារម្ភភ័យខ្លាចស្រេសប្រចាំថ្ងៃការខកចិត្តចំណែនជំនះគំនុំគំគួនលក្ខណៈពិធីសាសនាជាច្រើនបានត្រូវផ្សព្វផ្សាយដូចជាធម្មទេសនារបស់មេសាសនាធំធំនានានៅប្រទេសខ្មែរយើងធម្មទេសនាជាច្រើនបានផុសឡើងការណែនាំប្រតិបត្តិសមាធិវិបស្សនារីកដុះដាលគួរជាទីរីករាយការប្រតិបត្តិព្រះពុទ្ធសាសនានៅប្រទេសយើងបានរីកធំធាត់ខាងបរិមាណផ្នែកគុណភាពនៅទុនទាបនៅឡើយខ្ញុំនឹងជម្រាបជូនវិធីប្រតិបត្តិព្រះពុទ្ធសាសនារបស់មនុស្សទំនើបមនុស្សលោកខាងលិចដែលមានខ្លឹមសារស៊ីជម្រៅដល់គុណភាពផ្លូវចិត្តមនុស្សអាចរំដោះចិត្តមនុស្សពីទុក្ខសោកពី stress ពីទុក្ខក្រៀមក្រំភ្លាមភ្លាមពីសោកសោកសង្រេងការព្រួយបារម្ភការភិតភ័យការសង្ស័យពំអស់ពំហើយក្នុងកម្មវិធីក្នុងកម្មវត្ថុនៃអត្ថបទនេះខ្ញុំនឹងជម្រាបជូនអំពីវិធីលំហែកាយនិងចិត្តរបស់ជនទំនើបរបស់មនុស្សទំនើបនោះនៅក្នុងសម័យវិទ្យាសាស្ត្របច្ចេកទេសយើងនេះខ្ញុំបានដកស្រង់ប្រែសម្រួលអត្ថបទនេះពីវិទ្យាស្ថានអន្តរជាតិ Osho International Meditation ជាផលប្រយោជន៍ដល់ជនជាតិខ្មែរយើងទូទៅនឹងពិសេសជួយលើកស្ទួយអក្សរសាស្ត្រជាតិខ្មែរឲ្យកាន់តែមានខ្លឹមសារសម្បូរបែបជួយជាចំណៃចិត្តអារម្មណ៍ពលឹងដល់ជនរួមជាតិយើងខ្ញុំសូមជម្រាបជូនជាមូលដ្ឋានទ្រឹស្ដីនិងការអនុវត្តសូមរីករាយសន្តោសដោយខាងក្រោមពាក្យស្លោកព្រះពុទ្ធសាសនាព្រះពុទ្ធបានពោលទុកមកថាអាចកំបាំងនៃការរក្សាសុខភាពទាំងកាយទាំងចិត្តមនុស្សពុំគួរបណ្ដោយខ្លួនឲ្យកើតទុកព្រោះរឿងរ៉ាវពីអតីតកាលឡើយនិងក៏ពុំគួរព្រួយបារម្ភនឹងអនាគតកាលផងដែរជួនអ្នករក្សាខ្ជាប់ខ្ជួនឲ្យជីវិតរស់នៅតែជាមួយនឹងពេលបច្ចុប្បន្នប្រកបដោយគតិបណ្ឌិតខ្ញុំសូមអានឡើងវិញកន្លែងនេះជាកន្លែងសំខាន់អាចកំបាំងនៃការរក្សាសុខភាពទាំងរូបកាយនិងចិត្តមនុស្សពុំគួរបណ្ដោយខ្លួនឲ្យកើតទុក្ខព្រោះរឿងរ៉ាវពីអតីតកាលឡើយនិងក៏ពុំគួរព្រួយបារម្ភនឹងអនាគតកាលផងដែរដូចជួនអ្នករក្សាជាប់ខ្ជួននៅជីវិតរស់នៅតែជាមួយនឹងពេលបច្ចុប្បន្នប្រកបដោយគតិបណ្ឌិតចំណុចបណ្ដូលនៃទ្រឹស្ដីព្រះពុទ្ធសាសនានោះគឺនៅត្រង់រស់នៅក្នុងពេលបច្ចុប្បន្ននេះឯងតើរស់នៅក្នុងពេលបច្ចុប្បន្នមានន័យពិតប្រកបយ៉ាងណាដែរតើរស់នៅពេលក្នុងពេលបច្ចុប្បន្នពិតប្រកបមានន័យយ៉ាងណាដែរ
សូមកត់សម្គាល់ថារស់នៅក្នុងពេលបច្ចុប្បន្នជាមណ្ឌលនៃសមាធិវិបស្សនាក្នុងព្រះពុទ្ធសាសនាយើងអ្នកដឹងឬទេថានៅពេលប្រតិបត្តិដើរចំក្រមភាវនាអ្នកដើរត្រូវហាត់រៀនរក្សាសតិឲ្យស្ថិតនៅក្នុងពេលបច្ចុប្បន្នជានិច្ចគេដើរយឺតយឺតហើយត្រូវមានសតិដឹងរាល់ហេតុការណ៍សពយ៉ាងដែលកំពុងកើតមាននៅពេលនោះនៅក្នុងខណៈនោះនៅក្នុងនាទីនោះក្នុងចិត្តក្នុងរូបកាយលើរូបកាយពិសេសត្រូវហាត់ប្រមូលផ្ដុំសតិទៅលើចលនាទាំងឡាយដែលកំពុងតែប្រព្រឹត្តទៅបើលើកជើងស្ដាំត្រូវដឹងថាកំពុងតែលើកជើងស្ដាំបើបាត់ជើងស្ដាំប៉ះដីត្រូវដឹងថាបាត់ជើងស្ដាំប៉ះដីហើយបើលើកជើងឆ្វេងត្រូវដឹងថាកំពុងតែលើកជើងឆ្វេងបើបាត់ជើងឆ្វេងប៉ះដីត្រូវដឹងថាបាត់ជើងឆ្វេងប៉ះដីហើយលាក់នឹងលាក់អ្នកប្រតិបត្តិត្រូវលំអិតអង្គនជ្រាកសតិដឹងគ្រប់គ្រប់ខណៈនៃចលនាដែលចង្ក្រមភាពនេះមានដំណាលរឿងពិតមួយថាបុរសអាមេរិកកាំងវ័យក្មេងម្នាក់ឈ្មោះ John បានចំណាយពេលវិស្មកាលនៅដារ៉ាមសាឡានិវេសស្ថានរបស់សម្តេចព្រះសង្ឃដាឡៃឡាម៉ាពេលមួយនោះសម្តេចដាឡៃឡាម៉ាបានអនុញ្ញាត John ចូលរួមហូបអាហារជាមួយព្រះអង្គមានសង្ឃដេកាប្រាប់ថាប្រាប់ John ថាក្នុងពេលហូបអាហារនេះចុះអ្នកភ្ជួរការគិតសពយ៉ាងមួយកន្លែងកុំឲ្យគួរក្បាលជ្រៀតជ្រែកចូលមកឡើយចូលសម្រួចទាំងកាយទាំងចិត្តលើតែការហូបអាហារតែមួយគត់សម្រួចអារម្មណ៍ទៅលើនឹងពេលទៅនឹងពេលបច្ចុប្បន្នតែមួយគត់ញាណទាំង5ត្រូវប្រើប្រាស់សពគ្រប់ភ្នែកមើលឃើញភ្នែកមើលឃើញបរិយាកាសហូបអាហារជុំវិញមើលឃើញអាហារកត់សម្គាល់ពណ៌សម្បល់អាហារចាំមកទទួលដឹងក្លិនអាហារដៃចាប់ស្លាបព្រាសមត្រូវមានសតិដឹងត្រូវជាទទួលដឹងស្នូនានានៅជុំវិញខ្លួនពេលអាហារចូលដល់ក្នុងមាត់ក្នុងអណ្ដាតក្នុងមាត់អណ្ដាតទទួលដឹងរាល់រសជាតិទទួលដឹងទំពាអាហារទៀតសោតការទំពាអាហារទៀតសោតធ្វើដោយមានសតិដឹងគ្រប់យ៉ាងលុះអាហារចូលតាមបំពង់កក៏ត្រូវមានសតិដឹងផងដែរនិយាយរួមអ្វីៗដែលកើតមាននៅជុំវិញខ្លួនត្រូវមានសតិដឹងទាំងអស់ក្រោយពេលហូបអាហាររួចយ៉ាងបានឲ្យដឹងថាការហូបអាហារយ៉ាងស្ងប់អារម្មណ៍ពុំធ្លាប់មានពីមុនហើយចំណៃទៀតសោតក៏មានជារស់សម្ដេចដាឡៃឡាម៉ាបានប្រាប់ជន់ថាជូនអ្នកប្រើវិធីនេះគ្រប់កាលៈទេសៈនៃជីវិតអ្នកតរៀងទៅអ្នកនឹងបានទទួលអំណោយផលពីព្រះពុទ្ធសាសនាអ្នកនឹងមានភ័ព្វនឹងទទួលជោគជ័យក្នុងជីវិតទៀតផងអ្នកប្រាជ្ញទំនើបខ្លះពោលថាចូលយើងរៀនទម្លាប់ចូលយើងរៀនទម្លាក់សតិពីខួរក្បាលចុះមករូបកាយនឹងបើកទូលាយ
ញាណទាំង5ឲ្យទូលំឲ្យទូលំទូលាយលោកគ្រូសមាធិឥណ្ឌាម្នាក់ឈ្មោះស្រីបាកាវ៉ាន់បានពោលគោលការណ៍មួយដ៏សាមញ្ញនិងមានសារៈសំខាន់បំផុតលោកនិយាយថាការរំដោះចិត្តនិងការរំដោះចិត្តដែលបានទៅដល់គោលដៅសម្រាប់ដរាបការរំដោះចិត្តដែលបានទៅដល់គោលដៅដរាបណាមនុស្សយើងរំដោះញៀនទាំង5ឲ្យបាន 100% ការរំដោះចិត្តដែលបានទៅដល់គោលដៅដរាបណាមនុស្សយើងរំដោះញៀនទាំង5ឲ្យបាន 100% ក្នុងខ្លួនមនុស្សយើងនេះគេសង្កេតឃើញមានមុខងារ2យ៉ាងដើមផ្ទុយគ្នានោះគឺការគិតក្នុងគូក្បាលក្នុងភាសាអង់គ្លេសគេថា thinking និងការសោយអារម្មណ៍ក្នុងភាសាអង់គ្លេសថា feeling បើគូក្បាលកំពុងជាប់រវល់គិតគូអារម្មណ៍ខ្វល់ខ្វាយហើយនោះការសោយអារម្មណ៍តាមញៀនទាំង5ថមថយចុះឬក៏ធ្លាក់មកដល់កម្រិត0ក៏សឹងមានបានមនុស្សឈប់គិតគូទុកគូក្បាលឲ្យស្រឡះទំនេរនឹងញៀនទាំង5បានរួចរំដោះនឹងទទួលការសោយអារម្មណ៍ 100% នោះនឹងទទួលបានការក្រេបជញ្ជក់រសជាតិទឹកអមរិតបរមសុខក្នុងជីវិតភ្លាមភ្លាមយ៉ាងណាមិញបើអ្នកមានកង្វល់ក្នុងក្បាលនោះការហូបបាយពុំឆ្ងាញ់ឡើយមែនឬទេថ្ងៃខ្លះអ្នកមានគូក្បាលស្រឡះពុំគិតគូរអ្វីឡើយពេលនេះសំបីតែហូបអាហារសំបីតែហូបបាយទៅទេក៏ឆ្ងាញ់ដែរពេលនេះគូក្បាលបានបន្ថយល្បឿនគិតគូររបស់ខ្លួនឬបញ្ឈប់ទាំងស្រុងហើយញៀនទាំង5បានត្រូវបើកទូលាយញៀនទាំង5មានឱកាសនឹងធ្វើកិច្ចការរបស់គេបាន 100% ដូច្នេះហើយនាពេលហូបបាយពុំគួរយើងយកកាសែតទៅអានឬមើលទូរទស្សន៍នោះឡើយសម្រាប់យកពេលហូបអាហារនេះជាឱកាសបញ្ឈប់ការងារគូក្បាលបន្ថយ stress ពីក្នុងខ្លួនការរួមភេទក៏មានសិល្បៈរបស់វាដែរបើអ្នកចេះប្រឡែងឈប់គិតគូរអ្វីទាំងអស់ក្នុងពេលរួមដំណេកនេះនោះអ្នកនឹងបានទទួលសោយសុខសេចក្ដីពិតប្រាកដតែអារម្មណ៍សុខស្រួលពិតប្រាកដដូច្នេះហើយបានជាគេពិនិត្យឃើញថាអរិយធម៌វប្បធម៌មនុស្សជាតិបានប្រឹងប្រែងបង្កើនគុណភាពម្ហូបអាហារចម្រៀងតន្ត្រីការហាត់ប្រាណការដើរកម្សាន្តនៅរមណីយដ្ឋានធម្មជាតិគោលដៅសំខាន់និងសំខាន់បំផុតគឺដើម្បីបង្កើនគុណភាពជីវិតឲ្យកាន់តែប្រសើរឡើងដល់បង្កើនមុខងារសោយអារម្មណ៍ឲ្យច្រើនឡើងច្រើនឡើងហើយកាន់តែហើយនឹងការកាត់បន្ថយមុខងារគិតគូឲ្យចុះទៅបានជាអតិបរមាណប្រិមិត្តអ្នកស្ដាប់ជាទីរាប់អានខ្ញុំម៉ៃច័ន្ទសំណុំសូមផ្អាកការអានអត្ថបទស្ដីអំពីវិធីលំហែកាយនិងចិត្តសម្រាប់មនុស្សទំនើបភាគមួយត្រឹមនេះសូមបន្តស្ដាប់ភាគ2ទៅទៀតដែលខ្ញុំនឹងជម្រាបអំពីវិធីប្រើដង្ហើមចេញចូលនិងមានសតិដឹងសូមព្រះមិត្តជួបប្រទះនឹងសេចក្តីសុខ
សន្តិភាពសុភមង្គលគ្រប់ប្រការសូមអរគុណនិងជម្រាបលា